បាទខ្ញុំបាទថាលសវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈបាទថ្ងៃនេះខ្ញុំសូមធ្វើការផ្សាយផ្ទាល់ខ្លីមួយដើម្បីឲ្យបងប្អូនខ្មែរទាំងអស់ក្នុងនិងក្រៅប្រទេសពិចារណាចំពោះសម្ដីលោកហ៊ុនសែនដែលកំពុងតែវិលវល់បាទក្នុងអារម្មណ៍គាត់ហាក់ដូចជារងចាំមនុស្សម្នាក់ដែលប្រមាថឲ្យគាត់បានប្រើកលល្បិចដើម្បីធ្វើយ៉ាងណាគ្រប់ឧបាយកលអាក្រក់របស់គាត់ក្នុងការយកដៃគូរបស់គាត់មកធ្វើនយោបាយលេងនយោបាយបាទបានន័យថាគាត់បានបោកគាត់បានប្រើកលល្បិចចំនួន5អាណត្តិហើយបាទដែលដៃគូរបស់គាត់ជាអ្នកជាតិនិយមរូបដោយយល់ថាគាត់ជាខ្មែរហើយអ្វីអ្វីដែលដៃគូរបស់គាត់ជាពិសេសនៅក្នុងគណៈបកប្រឆាំងដែលគាត់បានដើរកលបិចគ្រប់យ៉ាងឥឡូវនេះបងប្អូនឆ្ងល់ទេគាត់កំពុងតែរង់ចាំដៃគូរបស់គាត់ដែលគាត់ធ្លាប់បោកប្រាស់បានបាទឥឡូវលើកនេះដៃគូនយោបាយរបស់គាត់ប្រហែលជាមិនចាញ់បោកគាត់ទៀតទេបាទព្រោះអ្នកនយោបាយដែលខ្ញុំនិយាយថាជាដៃគូបានន័យថាមិនមែនជាអ្នកនយោបាយដែលរួមជាមួយគ្នាក្នុងនយោបាយដើម្បីកសាងប្រទេសជាតិទេគឺដៃគូដែលគាត់បោកប្រាស់ដែលគាត់ប្រើកលល្បិចដោយសារដៃគូរបស់គាត់ជាអ្នកច្បាប់អញ្ចឹងក្នុងនាមគាត់ជាអតីតជនកុម្មុយនីសជាជនពាលមួយរូបដែលកាន់អំណាចអញ្ចឹងអ្នកច្បាប់នោះតែងតែត្រូវគាត់បោកប្រាស់លើកនេះគាត់អន្ទះសារបងប្អូនគាត់ចាំមើលតែដៃគូរបស់គាត់ធ្វើយ៉ាងណាដើម្បីឲ្យចូលក្នុងអន្ទះឥឡូវដៃគូរបស់គាត់ហ្នឹងអត់បានចូលអន្ទះគាត់ទៀតទេណាបងប្អូនគិតមើលតើដៃគូហ្នឹងដែលគាត់កំពុងតែអន្ទះសារហ្នឹងជាណាយើងទាំងអស់គ្នាខ្ញុំក្តីនិយាយអ្វីគឺគាត់អត់ចាប់អារម្មណ៍ទេទោះបីថាការដោះលែងសកម្មជនឬអ្នកនយោបាយនឹងដោយសារសម្ពាធបរទេសគឺអត់ទេបងប្អូនគាត់ចាំតែមនុស្សម្នាក់ទេឥឡូវសូមបងប្អូនមើលបាទតើគាត់ចាំដៃគូណាមួយលោកហ៊ុនសែនគ្រងស្នាឲ្យលើកលែងទោសបណ្ឌិតគុំជាធំនាពេលខាងមុខតែក្នុងនោះក៏មានអ្នកទស្សនយោបាយគណៈបក្សប្រជាជាតិចំនួន12អ្នកផងដែរក៏ប៉ុន្តែលោកថាការស្នើនេះគឺដរាបណាគ្មានការលើកឡើងថាដោយសារតែសម្ពាធពីអន្តរជាតិខ្លាំងនៅក្នុងពិធីជួបជាមួយនឹងក្រុមកម្មកររោងចក្រជាង 10,000 អ្នកនៅឯស្រុកគៀនស្វាយនៅថ្ងៃទី23ខែសីហានេះលោកហ៊ុនសែនប្រកាសថាការលើកលែងទោសណាមួយអាចកើតមានឡើងចំពោះសកម្មជនគណៈបក្សប្រជាជាតិដែលកំពុងតែជាប់ឃុំនោះគឺជាការសម្ដោះប្រណីចេញពីចិត្តធម៌របស់លោកមិនមែនជារឿងគៀបសង្កត់ពីអន្តរជាតិនោះឡើយលោកថាបើនៅតែមានអ្នកធ្វើអត្ថាធិប្បាយថាការដោះលែងនេះផ្ដើមចេញពីសម្ពាធអន្តរជាតិនោះគឺត្រូវឃុំខ្លួនសកម្មជនបកទាំងនោះឲ្យនៅបន្តទៅទៀតរហូតដល់ពួកគេកោតទោសអ្នកធ្វើអត្ថាធិប្បាយបែបនេះសូមគុំនិយាយថាបណ្ដាមកពីការគៀបសង្កត់របស់អន្តរជាតិចុះស្អប់ណាស់ទៀតចាំសូមបងប្អូនអ្នកដែលនៅក្នុងគុំទរាទីតែខ្ញុំក្រុមលើកបែរជា2ត្រង់2ត្រង់នេះទេ
ចាំបើសិនជាខ្ញុំត្រូវឲ្យព្រះអ្នកធ្វើការសោកទោសអ្នកបានធ្វើលិខិតរួចហើយក៏ប៉ុន្តែបើសិនជាអ្នកណាមួយធ្វើអត្ថាធិប្បាយអំពីការទៀបសកលអន្តរជាតិខ្ញុំតម្រូវខ្ញុំគុកទៅប្រហូតទៅដល់អ្នកដែលធ្វើលិខិតសោកទោសធ្វើការកោតទោសចំពោះអ្នកដែលនិយាយបាទខ្ញុំប្រុសបានលោកហ៊ុនសែនក៏បានរិះគន់អ្នកដែលថាការចាប់ខ្លួនឬក៏ដោះលែងនេះគឺស្ថិតនៅក្នុងដៃរបស់លោកជាអ្នកសម្ញាយតែម្នាក់ឯងលោកបញ្ជាក់ថារឿងនេះគឺជាអំពើស្របច្បាប់នៅក្នុងនាមជានាយករដ្ឋមន្ត្រីហើយដោយសារតែមានការស្នើរបស់លោកទៅព្រះមហាក្សត្រមានសិទ្ធិឡាយបង្ហោះលេខាលើលែងទោសដល់អ្នកដែលជាប់ឃុំទាំងអស់នោះរយៈពេលតែមួយសប្តាហ៍ប៉ុណ្ណោះរបស់លោកហ៊ុនសែនបានដោះលែងអ្នកទោសម្នាក់សិកាជាបន្តបន្ទាប់ការពិតទៅយោបល់ខ្ញុំគ្មានអ្នកណាក្រៅពីលោកសំនឹងស៊ីទេបាទគឺគាត់រងចាំលោកសំនឹងស៊ីព្រោះប្រហែលលើកនោះលោកសំនឹងស៊ីដោយសារមានគំនិតស្រឡាញ់ជាតិយល់ឃើញថាលោកហ៊ុនសែនជាខ្មែរដែលយើងអាចនិយាយគ្នាបានទោះបីគាត់រៀបចំណាយល់ព្រមក្នុងវប្បធម៌សន្តិនិកណាបញ្ហា50+1ដែលអ្នកខ្លះយកលើកដាក់ជាកំហុសរបស់គាត់នឹងគឺឥឡូវនេះលោកហ៊ុនសែនកំពុងតែអន្ទះសាបាទអន្ទះសាចាំមើលថាតើលោកសំរងស៊ីនឹងចូលអន្ទះគាត់ម្ដងទៀតទេប៉ុន្តែលើកនេះចង់ដាច់ទៀតបាទបានន័យថាលើកនេះបាទអាណត្តិទី6លោកសំរងស៊ីរឹងពឹងអញ្ចឹងគាត់គ្មានចាំណាក្រៅពីលោកសំរងស៊ីគាត់អត់លើកយកមកទេឥឡូវនេះគាត់ចាំមើលថាតើលោកសំរងស៊ីនឹងចូលអន្ទះគាត់ម្ដងទៀតអត់ទេឬដែរឬទេលើកនេះលោកសំរងស៊ីមានចំហររឹងប៉ឹងបងប្អូនអញ្ចឹងឲ្យគាត់អន្ទះសាឃើញទេចំពោះខ្ញុំខ្ញុំយល់ឃើញថាគាត់កំពុងតែអន្ទះសាព្រោះ5អាណត្តិដែលគាត់ដើរលបែងទុច្ចរិតនយោបាយលើកនេះបាទឃើញទេបងប្អូនឃើញទេឥឡូវនេះគាត់បង្កើតអីស្អីឧត្តមក្រុមប្រឹក្សាអយុបលដែលខ្ញុំមិននិយាយថាឧត្តមក្រុមប្រឹក្សាក្រោលគូទេខ្ញុំនិយាយថាឧត្តមក្រុមប្រឹក្សាត្រង់សេកឬក៏ត្រង់ឆែបាទដែលពាក្យនេះខ្ញុំបានឮអ្នកនយោបាយម្នាក់ដែលទៅតែចេញពីពន្ធនាគារបាននិយាយថាឧត្តមក្រុមប្រឹក្សាក្រោលគូពាក្យនេះស្រាលណាបើយើងនិយាយថាឧត្តមក្រុមប្រឹក្សាត្រង់សេកឬក៏ឧត្តមក្រុមប្រឹក្សាឆែល្អជាងបាទក្រុមឆែដែលហ៊ុនសែនយកមកប្រើបាទណាអញ្ចឹងបានន័យថាខ្ញុំសោកស្ដាយមែនទែនលោកហ៊ុនសែនយកប្រធានគណៈបកទាំង16ការពិតប្រៀបបានដូចនឹងស្បែកសត្វស្អុយដែលគាត់ទ្រង់មកគាត់ពាក់ផ្កាយណាពាក់គ្រឿងអេសរាយុះយ៉ាងសង្ហាក៏ប៉ុន្តែគាត់បែរជាយកភួយក្រខ្វក់គាត់បែរជាយកសាច់ណាភួយក៏ខ្វក់ដែលធ្វើអំពីស្បែកសត្វដ៏ស្អុយក៏គ្រុកយកមករុំព័ទ្ធ16អ្នកបាទដែលខ្ញុំមានការសោកស្ដាយមែនទែនអ្វីដែលខ្ញុំនិយាយដែលសោកស្ដាយបំផុតគឺមុំសណងដូបាទមុំសណងដូមិនគួរណាធ្លាក់ខ្លួនដល់ម្លឹងហើយនឹងញឹកបញ្ឆៃបាទញឹកបញ្ឆៃបន្តិចទៀតនឹងចាញ់សម្បត្តិនឹងត្រូវបារម្ភមុខដោយសារវត្ថុស័ក្តិសិទ្ធិ
ដែលកាលពីឆ្នាំ79ញឹកមិនឆៃក៏បានប្រព្រឹត្តអំពើអាក្រក់ដែរបងប្អូនមុននឹងចូលធ្វើចលនាហ្វានអំពេចញឹកមិនឆៃគ្រាន់តែជាក្រុមជនពាលមួយក្រុមដែលបានធ្វើបាបប្លន់អ្នករត់ពន្ធប្រាក់មួយក្រុមហើយបាញ់សម្លាប់នេះជាការពិតកាលពីឆ្នាំ1979-80បាទប៉ុន្តែដោយញឹកមិនឆៃបានចូលធ្វើការតស៊ូប៉ុន្តែមិនបានទៅរៀននីតិហិនសកម្មនៅអំពើទេបងប្អូនអញ្ចឹងខ្ញុំជឿជាក់ថាញឹកមិនឆៃនឹងត្រូវទទួលបណ្ដាសាទទួលទណ្ឌកម្មពីគ្រូរបស់ខ្លួនពីវត្ថុស័ក្តិសិទ្ធិជាពិសេសមុំសំណងដូណាដែលកំពុងតែធ្វើជាសេកឬក៏ក្រុមឆ្កែមួយក្រុមដែលបំរើហ៊ុនសែនបាទហើយពេជ្រស្រស់មិនបាច់ទៅរកប្តឹងលោកកឹមសុខទេពីរឿងលោកកឹមសុខបាននិយាយថាក្រុមប្រឹក្សាក្រោលគោចំពោះខ្ញុំមិនមែនត្រឹមតែក្រោលគោទេគឺត្រង់សេកឬក៏ក្រុមប្រឹក្សាត្រង់ឆ្កែបាទសូមបញ្ចប់ប៉ុណ្ណេះបាទ